Bà lời xóa cùng dịch mây và một căn chân này bà tiên Mr. Bona bà. Ngay này bà, tôi có lộ bấy xóa bà. Chúng muốn tục lạc cứ bấy rồi đô la bà. Là bà tục piso này bà, phì bóng cắt đạp tôi piso này bà. Bóng cắt đạp bấy bán piso này bà. Cứ chúng muốn tục lạc cứ chúng muốn bấy rồi đô la. Bấy chạc ra hoa sớm mưa đưa đi bà. Chúng này thông bà. Khẳng bấy khá nó miên bóng chất bóng khá nâng mê bà. Bấy khá nó miên bóng cắt đạp bê trí hay nâng chẳng thon bà xê mùi bà. Là bà tục pi ทางกรมบังกระดับปีเลยบ่าปีโซนบ่าเราสวีเจนที่บังคลาเอาบ่าโอเคเปิดจับสะอาดลิกล้อนะบ่าล้อมันเตี้ยเปิดชีบ่าเราตุสนาจีนต่อที่ว่าสวีเจนที่บังกราเตอร์แมวองเจ็ดจัดอาร์ตมงคลาบอมุยจรอบอะไรบ้างเละจรอบบ้างมงคลาเตียงมอจอมกราเปลสวีตะกราอะไรบ้างจับสวีอัสอาเต้บ้างจับอัสอาเต้บ้างปวงไงบ้างมวยปีบ้างตุกมวยปีบ้างอะไรบังคลาต่อได้บ้างเจงสวีมาพี่บังคลาดีบ้างมวยสายตรองกระดับจับสะอาดกระดับบอจอมบังคลาการกรอยสะอาดเหมือนเดิมบ้างเมย์กระดอกระดอบอยดมีบังคลาบอมาเลยตุกตุกบ้างได้บ้างวงสมาไอ้บ่าสมาปีไอ้บ่าตุกลุยจานะบ่ามารอยมารอยมารอยมาเลียนมาเพย์เมินไอ้หนึ่งกราวฮาสมุนที่บ่าตุกลุยจุดปราบเวลาได้คุณเนี่ยสมาปีไอ้บ่าสมาปีไอ้บองคลาต่อได้ลองลองสั้นเหมือนเต้นบ่าเตะปอบป่วยสี่บ่าได้เราตัวสนาจีบันโตบ่ะมองกระดับแบบนั้นเปียมวยปลอบล้อคือเปลเมอ๋อเปลเปจีเปลบงจีบ่ะเปลเปจบ่ะสไตล์บาลประตูก็เปลบ่ะเกลือตัวสนาจีบันโตบ่ะที่บงคลาได้บ่ะประตูปีสมาบ่ะแป้วสายตรองจอมมองกระดับสะอาดมองกระดับบอมจอมมองคลาติดจัดช่วยตัวนี่เมย์เมย์ดอกโจสะอาดกระดับบอสเดียดสี่ไงบ้างมาครบเนี่ยมีนาช่วยโยบานได้บ้างรอเหมือนเต้นมาแล้วทุกนายยืนต่อสิจิมวงกระดับอ่ะแมวสายตรองเมย์กระดอกกระดอกสะอาดจัดเตี้ยมวยอัดเตี้ยดิโยบานสะอาดปองไงบ้างโยปองปองไงบ้างปองไงบ้างแล้วเราจะพอลคือใบตัวหนึ่งปีบ้างตูนี่ตึกเลยทอมมากบ้างไงบ้างจะกราวกุจรันจะขนงกุจรันบ้างคือนี่บ้างป่ะตัวเดียวบ้างไทยสราสราตัวกระดกกระดกมันจัดเจือบมังมุ้ยเตี้ยกัดตราไปล้อหน้าบ้างเป็ดบ้างล้อหน้าบ้างวงบัวหน่อยบ้างบุญปีบ้างบุญปีบ้างตาเยอะป่ะแป้วออดซีเตเมกระดกเราได้มุ้ยโอ้จันทร์กัดสะอาดจุยอดเตือนเตะป่ะกระดับบอลล้อนะป่ะปลาไม้ป่ะสองตองคนนี้ล้อนะมุ้ยป่ะบอกไปได้ป่ะตาเยอะป่ะเงาแปรป่ะไอ้นั่งสิลิงนั่งไอ้ยูนังกิลิงแมวสะอาดโอ้หล่อนะบ่าไอ้สิ่งนี้ก็บ่อบ่าจะลุยมาเลียนไอ้บ่อต้องปีเลียนบ่าปีเลียนไอ้ข้างเนาะ
ខាងមេឈ្នាំមិនសិចទេបាទបើខ្ញុំចាញ់គឺអស់3លានបាទច្រើនណាស់បាទ3លានហើយនឹងក្រៅ50ម៉ឺនរៀលទេបាទជិត1000បាត់គូនេះបាទបាទផ្ទះទៅមួយទៀតឆ្វេងមកខ្លាចេញក្រៅមកបាល់បាទពង6បាទ6ទល់នឹង2បាទទៅទៀតហើយបាទបាទលោកបាញ់អឺលោកលោកចូលលត់យោទេបាទផុតដៃផុតជើងឲ្យបាទស្ដាយបាល់ណាបាល់ពងបងបាល់មុនមកឲ្យបងបងក្តាប់យកអាបាល់ពងអូវៃលេងហ្នឹងបាទច្រឡំវៃលេងហ្នឹងបាទតែមើលដៃបាទដូរទឹកដៃទីក៏លេងតាំងរហូតលីកត់បាទស្មាត់ធំជាងវាបាទសូលីគុចគីឡូក្ដាមខ្សងថតអីគូជិះគូឯងជួយទេចាំថតគូឯងគូហួយឥឡូវទស្សនាជីវបន្តបាទបងចិត្តបាទលោតសវីមកហើយបាទទុកអត់បាននេះ3លានហើយផ្ទះ1ចេញក្រៅអត់ហើយបាទមិនមែនចង់ប្រហែលតែលើសទំពេញលេងមិនសិច1លានដល់ហ្នឹងម៉ៅអេដឺមីមកខ្លាអូអត់មានណាចូលលីយោរត់កាត់ក្រោយអស់បាទឥឡូវបងចិត្តជាបន្តទេបាទលោតមកទេបោះពោះផ្ទះខ្លួនបេប្រមមួយស្អាតមែនទេបាទបងក្តាប់បោះក្រោយអត់មានណាជួយបានទេបាទដាច់ប៉ិតបាទទៅទៀតបាទបងក្តាប់ស្រាលដាច់ឆ្មាត់មួយដល់បងខ្លាប្រឡោះបាំងទៀតបាទរាវដែរតែអត់ត្រូវបាទពេតជីល្អមែនទេបាទបាំងធំហ៎បាទចាត់ឃុំបេមួយទៀតបាទបឹបចូលចាប់ស្អាតឡងពេជ្រជីទៀតពីលើបាំងមេមួយបាទលោះកដាបាទអត់មានណាកាត់ទាន់នេះបាទបាល់នេះល្អទីសំណអេកបោះចំស្អាតបងក្តាប់ខ្លីបាទពងទៀតបាទបន្ទុកទៀតបាទទុកបាន7ហ៎7ទៅនឹង2បាទមកគ្របទៀតដូរតារាងហីបាទគ្របទៀតបាទដាក់16តពេល2អូ16កដេញមកលៀនទេបាទចូលលីគុចដេញមកលៀនទេបាទ16ໃສ່ទេជិះទៅទៀតឡើយបាទដាច់បាំងបាទយះនឹងរកពី7បាទបងចិត្តបាទមកទៀតពាក플레이ទៀតបាទវាយអត់ចូលទេបាទអត់ចូលទេបន្ទុកក្រុមគេវាអត់ចូលទេបាទមកទៀតបាទបងក្តាប់តែត្រង់បាទដាក់ឆ្មាត់មួយបាទជាប់ត្រាវាធំណាស់បាទពេតបាំងធំណាស់ត្រាវាគាត់បាំងជិតឈឹងមកបាទមានវ័យចេញទេបាទឥឡូវពង8ទេបាទលទ្ធផលគឺ8ទល់នឹង2បាទឥឡូវយើងដូរតារាងមួយសិនបាទដូរតារាងមួយសិនបាទគេឥឡូវដូរតារាងហើយបងក្តាប់ឲ្យសវីបាទអូស៊ីមកគ្រប់ទៀតបាទពង9ហើយបាទ9ហើយបាទ19ហើយបាទ9ទល់នឹង2បាទមកបងក្តាប់ផ្ទះចំមកខ្លាចាប់ស្អាតបងចិត្តបុយត្រាវាអត់ដែរដាច់ប៉ិតបាទលោកទស្សនាជីវបន្តបាទចិត្តលូតទៅខ្លីខ្លីស្អាតដបពោះបោះមួយអត់មានណាកាត់យូរទេបាទដាច់ប៉ិតបាទអត់ហ៊ានចូលទេចូលគាត់វៃបាទគេមកបងក្តាប់ទៅបាទផ្ទះខ្សែត្រង់ចិត្តចាប់ស្អាតឡងអូ1ម៉ែត្របាទខ្សែត្រង់មកចិត្តបាទល្អណាស់បាទ1ម៉ែត្របាទលោកទស្សនាជីវបន្តបាទកៅហេអើយដាច់ជែកអស់លីងបាទឡោះបណ្ដាលអត់មានរត់កាត់ជន់នេះបាទអេកយូអាសអូយអើយនេះត្រូវបាទដូចយូអេកអ៊ីសវ៉ានចៃមរ៉ាប់លេងអត់អីកិច្ចតិចទៅក្បាំងក្បាំងមកបងទៀតស្វីចេញក្រៅឆ្ងាយបាទមិនច្បាស់ទៀតរយទៀត
មកទេបាទហ្វេនច្រើនណាគាត់ចាក់លុយមលៀនក្រៅច្រើនណាបាទមានភ្នែកទាំងអស់ហ៎ប៉ែវបងក្តាប់ផ្លោះក្តាលអូមកវិញវិលហើយជាប់ម៉ាំងទៀតបាទពងដប់ហើយបាទដប់ហើយបាទដប់ទុននឹង2បាទឯងដោះទៀតអស់ល្មមបាទប៉ៅតាក់បារីពីមកក្តាប់បាទខ្ញុំដាក់ដាក់3មួយមកណាអស់ហើយបាទចាំឯងសេះហាទៅមកអត់ឆ្លងទេបាទបន្ទុកឡើងហើយបាទ3ហើយបាទ3ទល់នឹង10បាទមេកាត់ក្រោយស្អាតបន្ទុកពងឲ្យបាទពង4បាទ4ទល់នឹង10បាទឥឡូវ4-0ចាក់ឯងតាមមើលខ្ញុំរកមើលតាមទៀតឯងបាទរកកន្លែងដោះប៉ែវទី12វិញយោហ្នឹងដីទៀតបាទអមមែនទេបាទតែខ្ញុំតបឡងឡងស្រាលចេញទៀតបាទបន្ទុកឯងបាទ11បាទ73យោងណាមិនអត់ចូលបាទស្បាយមែនទែនបាទទៀតគឺខំបោឲ្យបោអត់ចូលទៀតបាទមេក៏ចាក់ចេញពេកមិញដល់បន្ទុកឯងបាទ11ទល់នឹង4បាទមកចាទៅទៀតបាទមកចន្ទថនវៃខ្លីៗមួយមេក្តោបក្តោបចិត្តបោចិត្តទៀតចិត្តបោក្រោយស៊ីបាត់ហើយបាទដាច់ចកេះហើយបាទតាក់ទៀតបងឡាស្វីមួយបងប៉ែវខ្លីខ្លីបងខ្លាវៃបងលិចល្អមែនទែនបងមើលទស្សនាជីវិតបន្តបងយ៉ាចាប់ស្អាតបងបើយឺតដីចោះចោះបងក្តាប់នេះបងណោះបងចន្ទថនវៃល្អបងខ្លាផ្ទះមួយជាប់បាំងពេតកាត់ចិត្តការពារបានស្អាតចន្ទថនចំមេអត់ស៊ីទេដីសុតបាទខ້ອຍទៅជន់គ្នាបងខ្លានឹងចិត្តបាទទុកឲ្យបាទ12ទៅ4បាទឡើងទៅឲ្យអត់ចាំទេបាទបើចាំគឺ3លានហើយបាទមិនចាំទៀតទេបាទលានបើក្រាំស្មើនឹងចាំនោះតើហើយបាទរ៉ៃហើយគូនេះបងវៃមិនចាញ់គូបំពេញទេបាទបំពេញមកលេងចង់មកលេងឲ្យតាកតោងកែបបានបាទកែបគាត់ sponsor ធំនេះបងលោកកត្រាងយបាទប៉ែវចំមេស្អាតចិត្តវៃចាប់បាំងមួយទៀតចេញក្រៅអូស្ដាយមែនទែនបាទឡងចេញក្រៅបាទចេញនំទៅប៉ែវចំមើចូលគេបងខ្លាបាទកាន់ដៃចាំបាទឲ្យវាយូរមែនដែរបាទអាផាទូបងសិទ្ធិទូបងដែរបាទមិនចិត្តចាត់ស្អាតវៃមកប្រឡោះមកខ្លាល្អមែនទេបាទឥឡូវបន្ទុក4ទល់នឹង12បាទសេនដៃផតទៅមើលវាបាំងគេនេះសេនបាំងធំមែនសេនអូវៃពីលើបាទបាទចាំមិនចាំខ្ញុំមានអីដល់នេះសំខាន់ណាស់អូណាស់ចិត្តបើលោតផ្ទះលើបាទ២នាក់ពេញបុកបាទប៉ែវយេចាប់ដៃមួយស្អាតបាទអឺកែបុកសម្បូលបាទពង5ហើយបាទ5ទល់12បាទអូណាស់បាទចិត្តឃ្លុំបេទេបាទឃ្លុំបេមួយចំក្តាមពេតអត់មានណាជួយទេបាទបោះបាទមានថតរកសេងដាច់ហ្នឹងខ្ញុំមិនរៀនទិញថ្មីចិត្តទិញហ្នឹងប៉ែវអូណាបងខ្ញុំមានមួយតែឆេក្រង់ទៀះមួយចំបាំងចេញមកក្រៅបងខ្លៃចុយម្លាយខ្លៃដល់តែបោះទៅចេះទៀះទៀតឲ្យវាចិត្តទៅបងចេញក្រៅបាទទៀះទៀតបងបាក់ដើមចេញទៀតចេញមកបាល់បាទមកខ្លាកាត់បានស្អាត
ជាប់បាំងទៀតបាទប៉ះសេចូលបាំងបាទមកខ្សែត្រង់ចិត្តចាប់ស្អាតឡងឡងមេប៉ះសេចិត្តទៀតជាប់បាំងពង13ទេបាទ13ទល់នឹង5បាទបាំងធំមកពេលចាប់ត្រាវាអស់អស់លីងបាទបើត្រូវដល់ជាប់ហើយបាំងគាត់ផ្ដេកផ្ដេកមកប៉ុនប៉ុនអានេះបាទសំកលាស់មកឯនេះបាំងចាក់ធន3មកទៀតចំឡោះដាល់ចាប់មកវេទវិលមានដបជាប់អុយមិនចិត្តទៀតអរណាស់បាទលិចបាទគេឥឡូវទស្សនាជីវិតបន្តបាទបងចិត្តលោតដាល់បាទចេញទៀតបាទចេញប្រានបាល់ហ្នឹងបាទចេញទៅចេញមកនេះបាទចាប់ស្អាតដេញលឿនលឿនបោះវាលើបាំងបាទចេញទៀតដូរដៃខ្លាក៏ចេញចិត្តក៏ចេញមកចេញទៅរហូតតស្វីទៅហើយបាទតទៅតមកបាទតទស្សនាជីវិតបន្តបាទស្វីចេញទីឆ្មាត់ចន្ទនមួយទៀតបាទអូយមេឈឺចៃជើងហើយមេឈឺដៃជើងមកចូលមកពីចូលមកចូលមកវាយវាយមកមកមកចូលឆ្នក់ចន្ទធំមួយអូយកបានវិញជាប់បាំងពេតចាប់ខ្លីខ្លីបាទពេតចាប់តែត្រង់ជាប់ទៅបាទ14ហើយបាទ14ហើយ14ទល់នឹង5បាទព្រោះអត់ចេញបាំងពេតទេមិនចិត្តបាទចិត្តវិញទៅចេញបាំងពេតទៅវិញណាម៉ែអូថ្មពេលទៅក្រោមក្តាប់បងអាយស៊ីបុកស៊ីអីមកទៅនឹងបាច់ហ្នឹងអាចនឹងឡងហ៎ឡងអីត្រូវចូលបងមានតួមានតួថតនេះអូស្រីស្រីចែកវារត់នេះមកហើយណាដងកាមេរ៉ាស្អាតហើយគេទូរស័ព្ទមកវិញមកញ៉ាំអីរឿងតិចមួយដាច់បាំងហើយបងបងណាស់បងគ្របចុងក្រោយបាទចន្ទធនបីស៊ីមកអូដាច់ឆ្មាត់មួយបាទអត់តិចទេអេច្រកបាទជិបបាំងតែច្រកបាទចែងទៀតអូស្វីចង់ចាយចង់20គ្រាប់បាទស្វីបាទតតស្វីបាទឥឡូវខ្លះដូរហើយបាទដូរហើយបាទអត់សេចក្ដីដាក់បងក្តាប់ម្ដងបាទប៉ាត់ផ្លេនតិចបាទហើយបាទញ៉ារទីមកក្រាប់ទៀតបាទទីមកក្រាបទៀតបាទទីក្រាបខោទៀតមកពងហើយបាទ6ទល់4បាទតាមលេងលេងមិនទាន់បាទហើយតាក់ទៀតម៉ៅជាប់ចុងក្រោយបាទជាប់បាំងសេចក្ដីហើយបាទសេចក្ដីហើយបាទអរគុណច្រើនបាទចំពោះការទស្សនាវីដេអូមួយនេះបាទអរគុណច្រើនបាទសេចក្ដីហើយបាទគឺចំនួនទឹកប្រាក់គឺគាត់ស្ញៀម1លាន50ម៉ឺនអ្វីមកគាត់បោកផងគាត់ចាក់ក្រៅផងបាទគាត់ចាញ់គឺ3លាន50ម៉ឺនបាទមិនមែនតិចទេ3លាន50ម៉ឺនបាទអរគុណច្រើនបាទ